សួស្តីប្រិយមិត្តទាំងអស់គ្នាវិលមកជួបគ្នាជាបន្តទៀតជាមួយនឹងព័ត៌មានថ្មីៗប្រចាំថ្ងៃសត្រីម្នាក់មានអារម្មណ៍ថាមិនស្រួលខ្លួនខំទៅស្រោចទឹកអស់ចំនួន 3 ដងចុងក្រោយគ្រូពេទ្យធ្វើតេស្តដឹងថាកើតជំងឺលិខិតរដ្ឋបាលស្រុកកំពង់ត្រាចបានរាយការណ៍ទៅកាន់អធិការខេត្តកំពតស្តីអំពីការរកឃើញវិជ្ជមានជំងឺកូវីដ-19 លើសត្រីម្នាក់ដែលមានឈ្មោះថាស៊ឹមស៊ីមួយអាយុ 35 ខុំប្រៃក្រះខេត្តកំពតនៅការពីថ្ងៃទី3ខែមេសាវេលាម៉ោង8យប់សត្រីម្នាក់នោះបានមកដល់លំនៅឋានដោយបានធ្វើដំណើរជាមួយប្តីរបស់ខ្លួនតាមរយៈម៉ូតូពីក្រុងភ្នំពេញលិខិតដដែលបញ្ជាក់ថាក្រោយទទួលបានព័ត៌មានពួកគាត់មកពីក្រុងភ្នំពេញក្រុមមន្ត្រីសុខាភិបាលបានចុះទៅធ្វើការវាស់កម្ដៅនិងធ្វើការតេស្តយកសំណាក់តែដោយសារតែសុខភាពរបស់ពួកគាត់មិនសូវល្អ ទៅមន្ត្រីសុខាភិបាលបាននាំពួកគាត់ទៅធ្វើចតាលេសៈនៅមន្ទីរពេទ្យបង្អែកស្រុកជាលទ្ធផលនៅថ្ងៃទី5ខែមេសាការពិនិត្យបង្ហាញថាស្ត្រីដែលមានឈ្មោះថាស៊ឹមស៊ីមួយគឺមានផ្ទុកជំងឺកូវីដ-19 តែប្តីរបស់គាត់កាលពីនិត្យរបស់គ្រូពេទ្យឃើញផលអវិជ្ជមានសូមបញ្ជាក់ថាការពីថ្ងៃទី30ខែមិនិនាឆ្នាំ2021ស្ត្រីម្នាក់នោះមានអារម្មណ៍ថាឈឺក្បាលហើយរូបគាត់បានទៅស្រោចទឹកជាមួយនឹងគ្រូជួនជាតិ នៅម្ដងព្រះវិហារព្រះជង្រុកស្រុកទឹកឈូខេត្តកំពតហើយការពីថ្ងៃទី3ខែមេសាស្ត្រីមេណនុក៏បានទៅស្រោចទឹកម្ដងទៀតជាមួយនឹងគ្រូខ្មែរហើយនៅថ្ងៃទី1មេសាគាត់ក៏បានទៅស្រោចទឹកម្ដងទៀតជាមួយនឹងគ្រូខ្មែរផ្សេងទៀតដោយឡែកករណីថ្មីនៅផ្សារអូរស័យក្រុងភ្នំពេញក្រុមមន្ត្រីសុខាភិបាលបានរកឃើញនៅផ្ទុកជំងឺ កូវីដ-19ចំនួន2ករណីដែលមានឈ្មោះថាដួងច័ន្ទពិសាភេទប្រុសអាយុ 25 ឆ្នាំ មុខរបរជាអាជីវករនៅផ្សារអូរស័យទី2មានឈ្មោះថាប៊ុនសុកលៀបភេទស្រីអាយុ56ឆ្នាំមុខរបរជាអាជីវករនៅផ្សារអូរស័យហើយនៅថ្ងៃទី5ខែមេសានេះករណីរកឃើញជំងឺកូវីដ-19ចំនួន62ករណីនិងអ្នកជាសះស្បើយចំនួន94ករណីហើយអ្នកស្លាប់សរុបមានចំនួន26ករណីហើយដោយឡែកនៅក្នុងថ្ងៃទី6មេសានេះការរកឃើញករណីថ្មី2មន្ត្រីជំនាញចំនួន72ករណី ហើយអ្នកជាសះស្បើយចំនួន48នាក់បាត់បង់ជីវិតនោះគឺការឡើងរហូតទៅដល់21នាក់ហើយបាទប្រិមត្តអ្នកនេះជាបាទព័ត៌មានសរុបតែម្ដងបាទព័ត៌មានទី1គឺនិយាយអំពីស្ត្រីម្នាក់ដែលគាត់មានអារម្មណ៍ថាឈឺក្បាលបាទព្រមទាំងវល់កម្ដៅនឹងគឺកម្ដៅគាត់គឺការរហូតទៅដល់បាទ 38 អង្សាសេបាទហើយគាត់មានអារម្មណ៍ថាឈឺក្បាលក្តៅខ្លួនណាបាទហើយប៉ុន្តែគាត់មិនបានទៅជួបគ្រូពេទ្យទេបាទប៉ុន្តែគាត់បែរជាទៅជួបគ្រូដើម្បីស្រោចទ
ះហើយគាត់បានទៅស្រោចទឹកចំនួន3គ្រូប៉ុន្តែនៅតែមិនជាបាទនៅតែឈឺក្បាលបាទចុងក្រោយគាត់ក៏បានទៅជួបគ្រូពេទ្យហើយគ្រូពេទ្យក៏បានធ្វើការត្រួតពិនិត្យទៅបាទមិនមានជាជំងឺអីធ្ងន់ធ្ងរទេបាទគ្រាន់តែផ្ដាសាយក្តៅខ្លួនណាបាទប៉ុន្តែនៅពេលដែលគាត់ត្រឡប់មកស្រុកកំណើតវិញជាមួយនឹងប្តីរបស់គាត់តាមរយៈម៉ូតូហ្នឹងបាទនៅពេលដែលក្រុមការងារថ្នាក់ភូមិឃុំរាយការណ៍ថាគាត់បានត្រឡប់មកស្រុកកំណើតបាទអញ្ចឹងទេក្រុមមន្ត្រីជំនាញបានទៅធ្វើការវាស់កម្ដៅក៏ដូចជាពិនិត្យសម្ណាករបស់គាត់ទៅយោងទៅតាមលទ្ធផលសុខភាពរបស់គាត់មិនសូវជាល្អបាទហើយក្រុមមន្ត្រីជំនាញក៏បាននាំយកគាត់ហើយជាមួយនឹងប្តីរបស់គាត់នឹងបានទៅធ្វើចតាលេសៈនៅឯមន្ទីរពេទ្យបង្អែកស្រុកបាទហើយជាលទ្ធផលនៅថ្ងៃទី5ខែមេសានេះគឺបាទស្ត្រីម្នាក់នឹងគឺបានផ្ទុកជំងឺ COVID-19 បើការធ្វើតេស្តលើសម្ណាកគឺរកឃើញថាប្តីរបស់គាត់នឹងគឺមិនមានផ្ទុកនៅជំងឺ COVID-19 ទេបាទប៉ុន្តែនេះក៏មានការតាមដានពីគ្រូពេទ្យជំនាញបន្តទៀតតកតងនឹងប្តីរបស់គាត់ណាបាទហើយករណីថ្មីថ្មីដោយដែលប្រិមិត្តបានជ្រាបអញ្ចឹងគឺថានៅថ្ងៃទី5ខែមេសាហ្នឹងបាទករណីថ្មីគឺមានបាទ63ករណីបាទហើយនៅថ្ងៃទី6គឺករណីថ្មីគឺរកឃើញចំនួន72ករណីបាទហើយបាត់បង់ជីវិតហ្នឹងគឺកើនសរុបហ្នឹងគឺរហូតទៅដល់បាទចំនួន22អ្នកហើយបាទ22អ្នកហើយបាទហើយព័ត៌មានថ្មីថ្មីនេះគឺសម្ដេចតេជោលោកបានចាត់វិធានការអ្នកដែលមានជំងឺស្រាលណាបាទតាក់ទងនឹងជំងឺ COVID-19 គឺត្រូវសម្រាកឬក៏ត្រូវធ្វើចតាលេសៈនៅគេហដ្ឋានផ្ទាល់
ដោយសារតែនៅតាមមន្ទីរពេទ្យអាចនឹងមានការកកស្ទះឬក៏មានការផ្ទុកនៅអ្នកជំងឺច្រើនអ្នកជំងឺដែលមានអាការៈធ្ងន់ធ្ងរឬក៏ត្រូវធ្វើចតលេសៈនៅឯមន្ទីរពេទ្យបាទចំណែកអ្នកដែលមានអាការៈស្រាលគឺត្រូវធ្វើចតលេសៈនៅឯផ្ទះបាទនេះតាមប្រសាសន៍របស់សម្ដេចតេជោថ្មីថ្មីនឹងបាទអរគុណប្រិយមិត្តទាំងអស់គ្នាយើងនឹងបន្តតាមដាននៅព័ត៌មានថ្មីថ្មីបាទជាបន្តទៀតជាមួយនឹង Channel Total HD ហើយកុំភ្លេចជួយចុចពាក្យថា Subscribe Like និង Share បាទសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលាបាទ។